រយ័ត្នលងតែនេះគឺជារូបភាពរបស់ Iron Man កាលពីគាត់អាយុ22ឆ្នាំប្រិយមិត្តដែលទស្សនារឿងបរទេសប្រកាសជាស្ពលហើយគឺ Robert Downey Jr. ដែលជាតួអង្គ Iron Man ដ៏ល្បីតារាសម្ដែងរូបនេះគឺបានចាប់តាមអាជីពនៅក្នុងវិស័យសិល្បៈតាំងពីអាយុ22ឆ្នាំដែលរហូតមកទល់ពេលនេះគាត់មានអាយុ54ឆ្នាំហើយយ៉ាងណាមិញកាលពីពេលថ្មីៗនេះមានរឿងដែលគួរឲ្យចាប់អារម្មណ៍លើបណ្ដាញសង្គមដែលពេលដែលគាត់ហើយនឹងអ្នកគាំទ្រគឺនាំគ្នាយករូបកាលពីលោកអាយុ22ឆ្នាំដែលទើបតែប្រឡូកនៅក្នុងសិល្បៈយកមកផុសចែកចាយនៅលើបណ្ដាញសង្គម Facebook ដែលធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅក្នុងនោះដែរសម្រាប់រូបភាពទាំងអស់នោះគឺបានយកចេញពីរឿងដែលមានចំណងជើងថា The Pick Up Artist ដែលជារឿងដ៏ល្បីបំផុតរបស់លោកមិនត្រឹមតែប៉ុណ្ណោះបាននិយាយពីសម្រស់របស់ Albert Robert Downey Jr. កាលពីពេលនោះវិញគឺពិតជាសង្ហាខ្លាំងណាស់ដែលអាចឆក់យកបេះដូងនារីនារីបានយ៉ាងច្រើនទោះជាយ៉ាងណាក្តីបើនិយាយពីសម្រស់របស់លោក Robert នៅពេលនេះវិញក៏មិនណយប៉ុន្មានដែរគឺលោកនៅតែសង្ហាដូចដើមបើទោះបីជាវ័យកាន់តែជ្រេបន្តិចក៏ដោយ